ក្នុងសួនកំសាន្តទៅនៅ Dreamland សូមចាប់ផ្ដើមបន្តពីការស្វិតស្វាញនិងសឹងស្មាត់ពីការប្រកបពាក្យទាំងភាសាខ្មែរក្នុងភាសាអង់គ្លេសរួចរាល់ហើយឃើញថាបងប្អូនដែលមានឯកសណ្ឋានពណ៌សគឺបងប្អូនដែលមកពីវិទ្យាល័យទួលអំពិលទទួលពិន្ទុបាន4ពិន្ទុចំណែកឯបងប្អូនដែលមានឯកសណ្ឋានពណ៌ក្រហមមកពីវិទ្យាល័យវត្តកោះគឺទទួលបានចំនួនតែបន្តិចបន្តួចតែប៉ុណ្ណោះគឺ8ពិន្ទុទស្សនិកជននឹងឃើញនៅសកម្មភាពប្រកួតផ្នែកកីឡាគួបផ្សំជាមួយនៅចំណែកដឹងក្នុងវគ្គទី2នេះថាតើអ្នកណាទទួលបានជ័យលាភីអ្នកដែលទទួលបានពិន្ទុបណ្ដោះអាសន្ន4ពិន្ទុឬក៏8ពិន្ទុបន្តិចទៀតទស្សនិកជននឹងបានជ្រាបប៉ុន្តែឥឡូវនេះចង់សួរបងអូនជួយចិត្តនិរតចាតើបងអូនមានចំណាប់អារម្មណ៍យ៉ាងណាដែរតាំងពីវគ្គទី1មកអត់តន់ដល់ជុតអត់តន់សួរពីវគ្គទី2ទេតើតាំងពីវគ្គទី1មកអូនមានអារម្មណ៍យ៉ាងណាចំពោះកម្មវិធីមិត្តពូកែចាខ្ញុំមានអារម្មណ៍ថាកម្មវិធីមិត្តពូកែគឺពិតជាល្អវាអាចធ្វើឲ្យយើងដឹងពីសមត្ថភាពក្នុងការប្រកបពាក្យរបស់យើងចាបាទអូខេតើបងអូនជឿលើសមត្ថភាពរបស់បងអូននៅក្នុង show ទី2នេះបងអូននឹងអាចនៅតែបន្តរក្សាជ័យលាភីទទួលបានពិន្ទុដូចវគ្គទី1ទៀតជឿជាក់ប្រហែលភាគរយដែរ 50% 50%បាទអូខេជឿជាក់ថាបងអូនប្រហែលជាដូចថាមានទំនុកចិត្តទេសម្រាប់បន្ទុករបស់បងអូនលើខាងបងប្អូននៅមុខពេលវិទ្យាល័យទួល7តែបន្តិចតួចទេបាទបន្ទុកប៉ុណ្ណឹងចាតែជឿជាក់ថាទួល7មិនបន្ធូរដែរឲ្យបែកយុវតីរបស់យើងឯងមែនទេបាទចាអញ្ចឹងសង្ឃឹមថាប្រមាណ100%យកចិត្តលិភីបាន100សូមសម្លេងតែដៃមួយចាឃើញថាបន្ទាប់ពីយើងប្រកួតប្រជែងផ្នែកប្រកបពាក្យរួចរាល់ហើយបងប្អូនបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងវគ្គទី2នៅក្នុងសួនកំសាន្តទៅនៅ Dreamland របស់យើងហើយឥឡូវនេះបងចាប់ផ្ដើមនៅកម្មវិធីវគ្គទី2របស់យើងចង់សួរទេថាពេលមកដល់ទីនេះមានអារម្មណ៍ស្រស់ស្រាយអត់សប្បាយអត់ចានៅទីនេះគឺស្រស់ស្រាយមែនតើដែលសារនៅទីនេះមានឧបករណ៍កំសាន្តជាច្រើនសម្រាប់បងកុមារតូចតូចនិងមនុស្សធំចំពោះការទេសភាពវិញចំណងយើងមិនរៀបរាប់ទេពេលដែរធម្មជាតិថ្ងៃនេះគឺមានអារម្មណ៍ថាដូចត្រជាក់បាទមានខ្យល់អាកាសធម្មជាតិអើយស្រួលចាល្អមែនតើហើយតើតើនឹងជាមួយនឹងសួនកំសាន្តជាច្រើនជាច្រើនទៀតសម្រាប់ថតរូបក៏បានអង្គុយលេងក៏បានចាតែចែកគ្នាគឺមានអារម្មណ៍ថាសប្បាយរីករាយហើយនឹងធូរស្រាលបន្ទាប់ពីយើងធ្វើការងាររួចរាល់ហើយចំណាយពេលថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យជាថ្ងៃចុងសប្តាហ៍នោះជួបជុំក្រុមគ្រួសាររបស់យើងនៅឯសួនកំសាន្តទៅនៅ Dreamland ចាតាំងពីព្រឹកទល់យប់ក៏អត់ចេះធុញទ្រាន់ដែរចាអញ្ចឹងនឹងខ្ញុំសូមផ្ដល់នៅព័ត៌មានខ្លះខ្លះតាក់ទងទៅនឹងសួនកំសាន្តទៅនៅ Dreamland សួនកំសាន្តទៅនៅ Dreamland សូមជម្រាបជូនដំណឹងដល់ប្រិយមិត្តភ្ញៀវកិត្តិយសដែលនិយមគាំទ្រសួនកំសាន្តទាំងអស់ឲ្យបានជ្រាបថាសួនកំសាន្ត Dreamland តែងតែមានប្រូម៉ូសិនពិសេសសម្រាប់ភ្ញៀវក៏ដូចប្រិយមិត្តទាំងអស់ដូចជាសម្រាប់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រសម្បត្តិចូលកំសាន្ត Dreamland ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតម្លៃសម្បត្តិ 2,000 រៀលហើយសម្បត្តិចូលកំសាន្តអាចបដូរជាឧបករណ៍កំសាន្តបានរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចំណាយត្រឹមតែ2ដុល្លារប៉ុណ្ណោះលោកអ្នកនឹងទទួលបានភាពរីករាយជាមួយការជិះឧបករណ៍កំសាន្តទាំងអស់របស់ Dreamland ដោយសេរីដូចជាឡានបុកគ្នាសំពៅចោលសមុទ្រកាឡាទីកាកន្ត្រកយក្សនិងឧបករណ៍កំសាន្តជាច្រើនទៀតរួមមានសួនទឹក Water Splash ថ្មីសម្រាប់កុមារក៏ហ្វ្រីដែរព្រមទាំងបានរីករាយជាមួយការប្រគំតន្ត្រីការសម្ដែងឈុតឆាកកំប្លែងការលេងល្បែងកំសាន្តនិងមានឱកាសឈ្នះរង្វាន់សម្បត្តិជិះឧបករណ៍ជាច្រើនទៀត
សួនកំសាន្ត Dreamland ក៏មានអាងហែលទឹកដ៏ស្រស់ស្អាតសម្រាប់កូនក្មេងនិងមនុស្សចាស់អាចហែលលេងកំសាន្តផងដែរតម្លៃត្រឹមតែ3ដុល្លារប៉ុណ្ណោះរាល់ព័ត៌មានទាំងអស់ទស្សនិកជនអាចខលមកបងសាវរីបានតាមរយៈលេខទូរស័ព្ទ081913913ទីតាំងស្ថិតនៅទល់មុខ Nagaver ចាអរគុណច្រើនបាទអរគុណច្រើននៅពេលវេលានេះគឺជាពេលវេលាមួយដែលអនុញ្ញាតទស្សនិកជនទាំងអស់គ្នាទស្សនាជាមួយនឹងសកម្មភាពរបស់បងប្អូនໃນການຈັດປະກວດມົນຫຼືមួយກໍປະກວດក្រោយບາສົມອຶເຈີຍອັນລະສົມឲ្យບ້ອງບ້ອງໃນຫມົກໄປວິຊາໄລບອດກາຈັກມົນໂດຍສາແຕ່ກອດບາມະຕຸນີ້ຈັ່ງນະຈ້າປະກວດມົນປະກວດក្រោយບາສາໄຊປະກວດក្រោយໄວ້ນີ້ອ້າຍຍັງໂດຍຈັດໄມ້ລູກບາດເມື່ອອັນລະນີ້ຄືຍັງເຄີຍໃຫ້ຄືສໍາລັບບ້ອງບ້ອງໃນຫມົກໄປວິຊາໄລໂຕລ7ຊິແນະປະກວດມົນຈັ່ງໃຫ້ບ້ອງບ້ອງໃນຫມົກໄປວິຊາໄລບອດກາຊິຄະນະກໍາການອັບອໍສາໂຕលក្ខន្តិកៈហ្គេមក្នុងសប្តាហ៍នេះគឺលោកគ្រូចាំស្ដាប់ណាចាត្រៀមត្រាំស្ដាប់ឲ្យច្បាស់ត្រៀមត្រាំត្រង់ត្រាប់ស្ដាប់សំទោសលោកគ្រូចាគឺតម្រូវឲ្យបងប្អូនអ្នកប្រកួតនេះផ្លុំចាកូនប៉េងប៉ុងរបស់យើងនេះពីកែវ1ទៅកែវ1ទៅកែវ1ទៅកែវ1ចប់ចាធ្វើម៉េចឲ្យបានកែវនេះទាំងអស់មកដល់ចំណុចត្រង់នេះទាំងពីរអ្នកទៅបងប្អូនមានសិទ្ធិក្នុងការចាក់ប៉េងប៉ុងពណ៌របស់យើងចាំឡងហើយសំណួរមួយទៀតបើសិនណាជាបងប្អូនផ្លុំមួយឲ្យជ្រុះនៅត្រង់ចំណុចមួយណាចាចំណុចមួយណាអញ្ចឹងបងប្អូនអាចយកគ្រាប់ពេញប៉ុងនោះដាក់លើកែវទី2នោះផ្លុំបន្តទៀតចាបើចាំមកយកពេញប៉ុងនោះយកមកដាក់ចំណុចដើមវិញទេបើន័យថាបងប្អូនជ្រុះត្រង់ចំណុចណាបងប្អូនរើសគ្រាប់ពេញប៉ុងដាក់ត្រង់ចំណុចនោះហើយបងប្អូនផ្លុំរហូតដល់គោលដៅអូខេយល់បាទដូចគ្នាហើយពីក្រោយបងប្អូននេះគឺជាពេញប៉ុងបាទពេញប៉ុងនោះគឺផ្ទុកនៅសំណួរចំណេះដឹងទូទៅដែលនៅក្នុងសំណួរនោះមានដូចជាភូមិវិទ្យារូបវិទ្យាគណិតវិទ្យាបាទជីវវិទ្យាអគិសនីអគិភ័យហើយនិងគ្រោះទឹកចំនួនជាដើមដូច្នេះបងប្អូនត្រូវតែចាក់គ្រាប់ពេញប៉ោមួយដើម្បីយកសំណួរយកមកឆ្លើយនៅខាងក្រោយនេះចារយៈពេលដែលយើងកំណត់នោះគឺរយៈពេល5នាទីបងប្អូនធ្វើបានប្រមាណប្រសំណួររឿងរបស់បងប្អូនតែដល់ទៅដល់កំណត់5នាទីបងនឹងចាប់បិទម៉ោងតែម្ដងបិទម៉ោងតែម្ដងយល់ទេបាទអញ្ចឹងបើសិនជាបងប្អូនទាំងពីរក្រុមក៏ដូចជាលោកគ្រូបានយកនៅលក្ខន្តិកៈរបស់យើងហើយកម្មវិធីមិត្តពូកែវគ្គទី2ចាប់ដើមមួយ2 3 start ចាឥឡូវនេះចាធ្លាក់នៅត្រង់កែវទី1ហើយបាទកែវទី1កែវទី2ទី2ហើយបាទកែវទី3កែវទី4 4ហើយលោកមួយលោកមួយអូកុំឲ្យប៉ះណ៎ចាបាទអូខេបាទនេះចាំនេះសិនចាំចាំមើលភ័ក្ររបស់យើងចាំយកបើចាយើងសេរីមើលទឹកណាចំណុចអីណែយើងអាចចាំចាំមើលភ័ក្រយើងអូនអាចជួយចាក់ទឹកខែអូនទៅរួយអត់ឲ្យមើលភ័ក្រយើងជួយឯងអូនមកមើលបានចាមកដែរចាជួយប្រាប់ជួយប្រាប់ជួយប្រាប់ប្រាប់សិនមើលអូ2ហើយអត់តអត់តជក់3 3 3ហើយ3ហើយកែទី3កុំឲ្យប៉ះពេកអូនកែទី4កែទី5អូខេហើយពេលមួយសំណួររបស់យើងអូនេះរត់ទួតាមបន្តិចប៉ុន្តែ3បន្ទុកឯណោះចាឃើញថាបងប្អូនដែលមកពីវិទ្យាល័យទួ7ទទួលបានមួយសំណួរហើយហើយរាល់តែសំណួរដែលបងប្អូនកំពុងតែសរសេរនេះយើងអត់តន់ដឹងថាក្នុងវគ្គនេះបងប្អូននឹងទទួលបានប្រមាណសំណួរទេតែកម្មវិធីមិត្តពូកែរបស់យើងជឿជាក់ថានឹងផ្ដល់នូវសំណួរល្អៗជូនដល់បងប្អូនជាអ្នកទស្សនាក៏ដូចជាទស្សនិកជនផងដែរទស្សនានៅកម្មវិធីមិត្តពូកែគឺទទួលបានចំណេះដឹងតាំងពីវគ្គទី1រហូតដល់វគ្គទី2បាទហើយជាក់ស្ដែងសំណួរចំណេះដឹងទូទៅគឺបានបន្តទៀតទៅពីថ្នាក់ទី10ដល់ថ្នាក់ទី11ដែលបងប្អូនតាមតឡប់បន្តទៀតអញ្ចឹងឥឡូវចូលជុំទី2បាទឡំបាទ
អូ3 93បងអូនជ្រុះនៅត្រង់ចំណុចណាក៏ដោយត្រូវតែ start នៅត្រង់កែវចំណុចដើមរបស់យើងចាចោះមកកណ្ដាំងដើមវិញលឿនណាអូនអូ2បាននេះបាន2ហើយ3 3ហើយ4ហើយ4 4ប្រយ័ត្នប្រយែង5ហើយមកខែយ៉ាង1បាននេះត្រៀម3សម្រាប់ចាក់យកពណ៌យកពណ៌ផ្សេងណាត្រៀមមកហើយចាក់ទឹកចាប្រយ័ត្នប្រយ័ត្នប្រយែងបានទៀតទឹកខាងចាក់ចាក់ខាងនោះខាងនោះទី3អ่ะទី3បាទបាទឃើញថាលោកគ្រូបុនធានរត់អឺមិនមែនជាកូនសិស្សដែលគាត់មកមកគាត់ប៉ុន្តែគាត់ទៅជាមានអារម្មណ៍ថាគាត់ចង់ជួយច្រើនទៀតចាក្នុងនាមជាគ្រូដូច្នេះហើយទោះបីជានៅវិទ្យាល័យផ្សេងគ្នាក៏ដោយតែគាត់នៅតែមានទឹកចិត្តមួយចង់ឲ្យបងប្អូនបងប្អូនដែលល្អល្អគឺគាត់ផ្ដល់នៅគំនិតល្អជួយដល់បងប្អូនទទួលបានជ័យលាភបាទកែទី5សំណួរបាទសំណួរគួយស្អាមឬមួយក៏សំណួរសរសេរចេះជាងគេអ្នកទៀតណាឥឡូវហើយណាហើយហើយហើយបន្តទៀតលោកណាបាទបាននេះបាន3ហើយ4 5 5 5អូខេរាល់តសេអីត្រូវតែសេឲ្យបានច្បាស់បើសិនជាខុសមកអក្សរវិរុទ្ធក៏ចាប់ដែរណាអឺមានថ្ងៃ15 15តកតនឹងអីនោះចាំមើលមើលខ្ញុំគុំសំណួរនឹងមួយចោលទូពីវិញតាំងពីដើមកម្មវិធីអញ្ចឹងប្រសិនណាបើសួរតកតជាមួយនឹងឈ្មោះចាត្រូវតែសរសេរអក្ខរាវិរុទ្ធឲ្យបានត្រឹមត្រូវប្រសិនណាជាតកតជាមួយនឹងថ្ងៃខែឆ្នាំដូចនេះត្រឹមត្រូវដែរបាទឲ្យត្រឹមត្រូវហាម15អីរៀងចូល6បន្តិចក៏អត់បានដែរចាសសេឲ្យច្បាស់ច្បាស់ក្នុងការឆ្លើយសំណួរនៅក្នុងកម្មវិធីមិត្តពូកែមិនថាជាមិត្តពូកែទេគឺក្នុងកម្មវិធីប្រឡងទាំងអស់យើងត្រូវតែសេឲ្យបានច្បាស់គិតឲ្យបានច្បាស់បើមិនយើងសេមិនច្បាស់ទេពិន្ទុក៏ដកតាមនឹងដែរដូច្នេះហើយមួយវិញទៀតកម្មវិធីរបស់យើងដកស្រង់តែចេញពីសំណួរនឹងចម្លើយតកតងទៅនឹងកម្មវិធីសិក្សារបស់ប្អូនរូបវិទ្យាគណិតជីវៈគីមីអីចឹងចាយកមកទាំងអស់អញ្ចឹងសិក្សារួចរាល់ហើយមកប្រកួតប្រជែងក្នុងកម្មវិធីមិត្តពូកែតែម្ដងឥឡូវនេះសំណួរនេះបែបវែងមកជិះធ្វើឲ្យប្អូនចំណាយពេលក្នុងការសរសេររៀងយូរបន្តិចចាតែជាជាក់ថាសុខចិត្តសរសេរឲ្យបានពិន្ទុពេញប្រសើរជាងបានពិន្ទុខ្វះសរសេរឲ្យមើលរឿងតហើយណាហើយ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 អូខេបន្តហ្គេមរបស់យើងទៀតតោះលឿនណាត្រៀមចាចុំទស្សនាកម្មវិធីមិត្តពូកែសប្បាយអត់ហើយចិត្តអស់មកណែអត់ដឹងអត់ដឹងទេបុគ្គលអស់មកហើយអេប្រឡងចែកចង់ទៅទៀតមើលចាចិត្តអស់មកណែខ្លុំហើយខ្លុំហើយបាទអូខេឥឡូវមករកសំណួរជាមួយនឹងបងប្អូនសម្រាប់បងប្អូននៅមុខពីវិទ្យាល័យទួល7គឺចំនួន1 2 2 3សំណួរ3សំណួរបាទដូច្នេះជាបន្តនេះទៅមើលសមត្ថភាពរបស់បងប្អូននៅមុខពីវិទ្យាល័យវត្តកោះវិញម្ដងចាសុំជួយរាប់ជាមួយបងទាំងអស់គ្នា1 2 3 start 3បាទ4 5 yeah ចាំសិនចាំសិនដល់តនចាក់ឯណាជើងធៀមហើយមិត្តពេលពីហើយបាយហើយទីអត់តិចតិចតិចចាក់ទឹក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 អឺទៅទៀតហើយតិចចាអ្នកថានេះនេះរត់បាត់ទីមកនឹងធ្វើនៅកន្លែងហ្នឹងល្អមែនចាខ្ញុំថាទឹកកន្លែងហ្នឹងស្រួលជាងគេមកទៅចរន្តទឹកបាទតែពេលទៅជិះផ្ទុយគ្នាវិញចាបាត់ទីមកនឹងធ្វើកន្លែងហ្នឹងឡើងសលប់លលូនបាទចាបាទចង់ចង់ឲ្យអូមួយទៀតទេមួយទៀតមួយទៀតមួយទៀតអូអេអេតែណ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 ាចាលោកគ្រូជឿថាបងប្អូនផងលោកចាក់សំណួរយកចាក់ចាក់ចាក់ច
តោះបាទយើងនិយាយថាចំនួនចំណេះដឹងទូទៅហ្នឹងគឺបានន័យថាយើងចម្រុះមុខវិជ្ជាទាំងអស់ដែលបងអូនរៀនតាំងពីថ្នាក់ទី10ថ្នាក់ទី11មកមានដូចជាគណិតវិទ្យាគណិតវិទ្យារូបវិទ្យាគណិតវិទ្យាជីវវិទ្យាជាដើមដូច្នេះរាល់ចំនួនទាំងអស់ហ្នឹងគឺយើងបានដោះស្រង់ចេញពីអ្វីដែលបងអូនបានរៀនកន្លងមកជឿជាក់ថាបងអូនបានប្រឡងហើយបានរៀនហើយរហូតដល់ឡើងថ្នាក់ទី10ចឹងឆ្លើយឆ្លើយងាយហ្នឹងហើយព្រោះអីចេះអស់ហើយមែនទេអ្នកគាំទ្រចេះអស់ហើយចាដូច្នេះ3សំណួរយកបានងាយបងមែនទេគាត់ថាឡាយប្រប៉ុណ្្នឹងលោកគ្រូគន្ធាគ្រាន់តែបើកចេញមកពុកនោះនឹកឃើញគាត់ឃើញចំនួនដល់គេស្អីហើយលោកគ្រូចាមែនអត់ទួន7មែនណាជឿចិត្តថាយើងឈ្នះគេអត់ឈ្នះមែនមើលលោកគ្រូមើលលោកគ្រូវណ្ណាតែនិយាយការឈូកគេមើលគ្រូមើលឃើញលោកគ្រូចេញការឈូកទេហ្នឹងហើយចាឥឡូវរួចរាល់ហើយតោះបន្តទៀតចាកុំក្រុមពីលើបាទណែខាងណែมันមានជំនាញណែអូគេមើលស្មឹកស្មាតិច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 ចាប្រឹងកូនប្រឹងអឺចាក់ទឹកខាងពោះចាក់ទឹកអឺអើហូរមកតែមួយបានយកពីយកមកបានអរឲ្យខ្ញុំទីមកអើតេកណៃតេវីអូនឯងឲ្យមិនប្រាក់ជួយវិញហ៎អូខេតោះមើលទៅអស់ខ្យល់ហើយខាងណែអូតេវីតោះអស់ខ្យល់ហើយអត់ដេកជាអណ្ដែតទៅតែម្ដងចាយោយកពណ៌លឿងក៏បានអឺនីតិរបស់យកនេះចង់អស់ហើយនេះអស់ហើយអញ្ចឹងអស់ហើយប្លុំអត់ចេញប្លុំអត់ចេញមានណាយកកាចែមកហ៎អត់ទេអត់មានលួចយកកាចែមកផ្លុំអីបានណានោះលោកគ្រូគាត់យកកាចែមកបងពីក៏ខ្ញុំផ្លុំហ្នឹងណាបងពីក៏ទៅផ្លុំមកបានលោកគ្រូទស្សនិកជនអាចទាយបានទេថាពីរវាងពីរក្រុមនេះតើក្រុមយុវតីឬក៏យុវជនដែលទទួលបានជ័យលភីណោះយុវជនឬយុវតីយុវជនណាភាគរយបើយុវតីប្រហែល100 500%ស្អីដែរដល់ហ្នឹងញ៉ាំឲ្យស្មាតទៅបើសិនតែជាសម្លេងហូមនុស្សស្រីគឺច្រើនជាងលើសប្តាហ៍នេះឃើញមកតើយុវតីច្រើនជាងមែនតើរួចរាល់ហើយបន្តទៀតលឿនណាខ្ញុំឆ្លើយខ្ញុំឆ្លើយខ្ញុំឆ្លើយខាងនេះដាក់ខ្សែអូបាទដល់ផ្លោះអស់មកសិនបាទតែខាងនេះដាក់ខ្សែអូឯងចាំទៅដឹកខ្សែអូលើចានេះហាពូដាក់ខ្សែអូអត់បានអូអត់បានទេរៀងចូលហ្មងទៅហើយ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 បាទអូបាន3សំណួរហើយឆ្លើយតើអត់ត្រូវអត់នីតិរបស់យើងសូមប្រកាសណាប៉ិតហ្មងអត់សោចទេណាគឺចិត្តអស់ហើយអញ្ចឹងសេអស់សេឲ្យលឿនជាទីបំផុតនិយាយអត់សោចយើងមើលមុខហ៎ចាត្រៀមសង្ឃឹមថាបងអូនអាចសម្រេចនៅសំណួរមួយនេះចាំចុចឯណាចុចអ่ะបាទនៅកន្លះនាទីទៀតចាអញ្ចឹងបងអូនមើលសំណួរឲ្យបានច្បាស់ហើយឆ្លើយឲ្យអស់សេចក្តីចាបាទឲ្យចម្លើយយកតែម្ដងទៅចាំដល់មកហើយចាយើងសរសេរចម្លើយយកទៅអូនបាទអូននៅតែសរសេរហើយមិនឆ្លាក់មិនអីសរសេរធម្មតាមកយើងប្រកួតចានីតិរបស់យើងសល់តែបន្តិចទៀតទេត្រៀមចន្លង4 5អស់មកអើយើងចាញ់ហើយលោកគ្រូបើសិនលោកគ្រូថាអើយើងចាញ់ហើយមិនអីទេបាទឥឡូវនេះគឺយើងធ្វើការប្រកាសសម្រាប់សំណួរបងប្អូននៅមកពេលវិទ្យាល័យវត្តកោះវិញម្ដងបាទសម្រាប់បងប្អូនដែលធ្វើអំបាញ់នេះគឺចាប់បានមួយសំណួរចា2សំណួរហឺ2សំណួរ2កន្លះទៀត3សំណួរស្មើគ្នាបាទ
ដូច្នេះបាទនេះគ្រាន់តែជាសំណួរដែលបងអូនចាប់បានយើងក៏មិនតន់ដឹងដែរថាសំណួរដែលបងអូនទាំងពីរក្រុមចាប់បានហើយសរសេរហ្នឹងគឺត្រឹមត្រូវឬមួយក៏អត់ដូច្នេះនៅក្នុងពេលវេលានេះនិរ័ត្នសូមអនុញ្ញាតទៅជីហ្គេមសបាយសបាយក្នុងសួនកសាទៅនៅត្រីមលែនសិនបន្តមកទៀតបងប្អូនចាយើងនឹងមកវគ្គប្រកាសលទ្ធផលទាំងអស់គ្នាដូច្នេះសូមអញ្ជើញចាឥឡូវនេះបន្ទាប់ពីយើងធ្វើការប្រកួតប្រជែងហើយទទួលបានសំណួរ3សំណួរស្មើគ្នាហើយឥឡូវនេះយើងមកដល់បាប៊ីខាហើយត្រៀមខ្លួនហើយណាលោកគ្រូមានវត្តមានលោកគ្រូកុនធាជិះលើគ្នាចាសូមលោកគ្រូកុនធាលើកដៃយេជិះច្រើនមានលោកគ្រូកុនធាបាទពួកយើងត្រៀមខ្លួនបោកលោកគ្រូកុនធាទៅបោកអូខេបោកជីកដែរមកត្រៀមក៏ត្រៀមនឹងធ្វើការជីកបោកលោកគ្រូកុនធាជាមួយនឹងបងអូនដែរត្រៀមខ្លួនហើយណាទស្សនិកជនការលេងហ្គេមកំសាន្តសប្បាយសប្បាយក្នុងគូសកំសាន្តទៅនៅត្រីមឡែនបាទដូច្នេះនាំបងប្អូនទាំងអស់គ្នាទៅជីកហ្គេមរួមជាមួយនឹងបាត់ភ្លេងយ៉ាងពីរឺប្រូទាំងអស់គ្នាទៅអស់គ្នា Let's goនេះគឺឈានដល់វគ្គកែសំណួរហើយចង់ដឹងខាងណាមុនទួល7ចង់ដឹងទួល7អូខេដូច្នេះវិទ្យាល័យវត្តកោះអនុញ្ញាតឲ្យទួល7ប្រកាសមុនយេចាំទួល7ប្រកាសមុនសំណួរទី1ដែលបងអូនចាប់បាននោះគឺសំណួរសួរថាពិធីបន់ជុំបិណ្ឌគេប្រារព្ធធ្វើចំនួនប្រមាណថ្ងៃនៅពេលណាបាទបងអូនឆ្លើយថាបន់ជុំបិណ្ឌគេប្រារព្ធធ្វើចំនួន15ថ្ងៃត្រូវបាទ100ខែបាទសូមអរសាទរបងប្អូន100ខែភក្ត្របតដល់15កើតចាអញ្ចឹង100ដល់15កើតទៅហ្មងចានេះរៀងយូរណាមួយខែបាទនេះគឺជាក់ស្ដែងគឺឲ្យបងប្អូនមើលខ្លួនឯងឲ្យដឹងថាយ៉ាងណា100ខែភក្ត្របត
ដល់15កើតតែសរសេរ100ហើយដឹងហើយថាមាន15ថ្ងៃចុះដាក់1500ទៅថៃបាទហាសំណួរនេះបើយើងចែកទៅគឺ2បាទនេះថាបើសូមឆ្លើយគឺត្រូវ2ត្រេណាថាចំណុចទី1គឺបងឆ្លើយត្រូវហើយប៉ុន្តែចំណុចទី2នេះគឺមិនត្រឹមត្រូវទេចម្លើយដែលត្រឹមត្រូវនោះគឺ100ដល់1500ខែភៈត្របុតគឺជាចម្លើយដែលត្រឹមត្រូវប៉ុន្តែបងឆ្លើយអំបាញ់មិញនេះគឺ100ដល់15កើតដល់15កើតជាចម្លើយមួយដែលមិនត្រឹមត្រូវទេហើយបន្ទុកនៅសំណួរនេះផងដែរគឺចំនួន2បន្ទុកដូច្នេះខាងកម្មវិធីសូមជូនត្រឹមតែ1បន្ទុកទេបាទយ៉ាងម៉េចដែរទទួលយកបានទេបាទសំណួរបន្ទាប់តើអូស្ត្រាលីជាប្រទេសកសិកម្មឬជាប្រទេសឧស្សាហកម្មព្រោះអ្វីបងឆ្លើយឡើងវិញតែម្ដងនិយាយរួមទៅគឺដាក់ចម្លើយសារឡើងវិញតែម្ដងបងឆ្លើយថាប្រទេសអូស្ត្រាលីជាប្រទេសកសិកម្មត្រឹមត្រូវចា៎ព្រោះប្រទេសនេះពឹងផ្អែកទៅលើការនាំចេញសាច់ចា៎ត្រឹមត្រូវព្រមសត្វត្រឹមត្រូវហើយខណ្ឌហិបញាប់ខណ្ឌនេះបាត់ពីចំណុចយុទ្ធនាចាំបងដឹងឯណាខ្លះខ្វះពីចំណុចគឺស្រីសលីហើយនឹងទឹកដោះគោចា៎បាទសំណួរនេះផងដែរបន្ទុកសរុបទាំងអស់3បន្ទុកក៏ប៉ុន្តែបងអូនសរសេរខ្វះ2ចំណុចទូចៗដូច្នេះខាងកម្មវិធីសុំដក1បន្ទុកជូនត្រឹមតែ2បន្ទុកទេបាទសំណួរបន្ទាប់សំណួរសួរថាតើច្បាប់អគ្គីភ័យមានប៉ុន្មានចម្ពុះប៉ុន្មានមេត្រាបាទអញ្ចឹងបងអូនឆ្លើយថាអគ្គីភ័យមានបាទមើលខ្លួនឯង8ចម្ពុះត្រឹមត្រូវចា33មេត្រាត្រឹមត្រូវដូច្នេះសុំជូន2បន្ទុកបន្ថែមយេបាទហើយក៏សូមអរគុណដល់សំណួរនេះផងដែរគឺយើងបានទទួលមកពីការិយាល័យនគរបាលបង្ការពន្លត់អគ្គិភ័យបាទសម្រាប់បងអូននៅក្នុងវគ្គទី1ទទួលបាន4បន្ទុកហើយក្នុងវគ្គទី2នេះទទួលបាន5បន្ទុកបន្ថែមអូហូទាំងអស់គឺ9បន្ទុកបាទហើយមួយទៀត9បន្ទុកនេះនិរដ្ឋអំបញ្ញមិញនេះអ្នកគ្រប់គ្រងនៅខាងក្រោយនេះថាសុំបានសុំ9បានឥឡូវ9ដោយបំណងអឺដូចចិត្តម៉េចចុះខាងនោះយកហ្មង9ស្មើទៀតដឹងមកយកមួយទៅហណិតមិត្តភក្តិយើងណាអរណាស់ដាច់ខាតអូខេឥឡូវនេះយើងមកទស្សនានៅសំណួរនិងចម្លើយរបស់បងប្អូនដែលមកពីវិទ្យាល័យវត្តកោះវិញម្ដងបងទទួលបាន3សំណួរស្មើគ្នាដែលសំណួរទី1របស់បងប្អូនសួរថាតើប្រទេសឥណ្ឌូនេស៊ីធ្លាប់នៅក្រោមអាណានិគមរបស់ប្រទេសណាខ្លះបងសរសេរឡើងច្បាស់ថាអាល្លឺម៉ង់ចម្លើយនេះគឺចូលរួមសោកស្ដាយលឿនពេកមិនមែននៅក្រោមអាណានិគមអាល្លឺម៉ង់ទេគឺប្រទេសឥណ្ឌូនេស៊ីធ្លាប់នៅក្រោមអាណានិគមរបស់ប្រទេសហូឡង់និងជប៉ុននេះជាចម្លើយដែលត្រឹមត្រូវបាទនិរដ្ឋនិរដ្ឋចាខុសហ្នឹងខុសរដ្ឋសំណួរហ្នឹងមកបន្ទុកទៀតប្រាប់បងអូនឈឺចាក់អឺចង់ប្រាប់ថា2បន្ទុកដែរ2បន្ទុកដែរហ្នឹងអូបើហៅបាន2បន្ទុកហ្នឹងបាន10បាត់ឈឺចាប់ឈឺចាប់មែនតែនហ្មងសំណួរទី2សួរថាតើនគរបាលបង្ការពន្លត់អគ្គីភ័យមានតួនាទីអ្វីខ្លះបងអូនសរសេរថាការពារអាយុជីវិតរបស់ប្រជាពលរដ្ឋចំណុចទី2ជួយសង្គ្រោះអាយុជីវិតរបស់ប្រជាពលរដ្ឋចំណុចទី3គឺជួយណែនាំឲ្យប្រជាពលរដ្ឋចេះការពារខ្លួនពីអគ្គីភ័យសំណួរមួយនេះបើសិនជាបងអូនឆ្លើយបានពេញលេញនឹងទទួលបាន3ពិន្ទុតែដល់ឡែកបងអូនឆ្លើយបានតែ2ចំណុចទេដូច្នេះទទួលបាន2ពិន្ទុដោយឡែកថាបងអូនឆ្លើយចំណុចទី1គឺការពារអាយុជីវិតប្រជាពលរដ្ឋនិងចំណុចទី3ជួយណែនាំឲ្យប្រជាពលរដ្ឋចេះការពារខ្លួនពីអគ្គីភ័យថាត់នៅក្នុងចំណុចតែ1ដូច្នេះបើសិនជាបងអូនបំបីជា2អញ្ចឹងបងមិនអាយឲ្យបងអូនមួយបន្ទុកមួយបន្ទុកបានទេចា៎ហើយចំណុចទី2គឺជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋចំណុចទី3ដែលត្រូវថែមនោះគឺបំពេញកិច្ចប្រតិបត្តិការពន្លត់អគ្គីភ័យ
ចានេះជាចម្លើយដែលត្រឹមត្រូវចាទី2បានចាអញ្ចឹងមានខ្ញុំសូមសរុបនៅចម្លើយដែលត្រឹមត្រូវម្ដងទៀតតើនគរបាលបង្ការបន្លត់អគិភ័យមានតួនាទីអ្វីខ្លះទី1គឺជួយការពារអាយុជីវិតប្រជាពលរដ្ឋនិងជួយណែនាំឲ្យប្រជាពលរដ្ឋចេះការពារខ្លួនពីអគិភ័យចំណុចទី2គឺជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋចំណុចទី3គឺបំពេញកិច្ចប្រតិបត្តិការបន្លត់អគិភ័យនាងខ្ញុំក៏សូមអរគុណដល់ការិយាល័យនគរបាលបង្ការបន្លត់អគិភ័យផងដែរដែលផ្ដល់នូវសំណួរល្អៗនេះជូនដល់កម្មវិធីមិត្តពូកែសំណួរទី3របស់បងសួរថាតើនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2008អភិបាលរាជធានីភ្នំពេញបានរៀបចំពិធីសម្ពោធអ្វីនៅសួនច្បារសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបងបានសរសេរថាបានសម្ពោធរូបសំណាក់សម្ដេចព្រះសង្ឃរាជជួនណាតនិងរូបសំណាក់ព្រះភិរមភាសាអ៊ូហៅក្រមង៉ុយចាចម្លើយនេះគឺទទួលបាន3ពិន្ទុពេញចាវគ្គទី1របស់បងគឺទទួលបានចំនួន8ពិន្ទុបូកនឹងវគ្គទី2ទាំងអស់5ពិន្ទុទាំងអស់គឺ13ពិន្ទុបាទយើងគិតពីសមត្ថភាពរបស់បងប្អូនទាំងពីរក្រុមនៅក្នុងវគ្គចុងក្រោយនេះគឺសមត្ថភាពរបស់គាត់ចាប់បានសំណួរហើយនឹងឆ្លើយនឹងគឺ5ពិន្ទុដូចគ្នាស្មើគ្នាចាបាទអ្វីដែលសំខាន់នឹងគឺបងអូនអស់ពិន្ទុចាញ់តាំងពីសូទី1មកចាតែបងអូននឹងគឺថាគាត់ភ័យគាត់ខ្លាចគាត់ជាមួយនឹងពាក្យមួយចំនួនដូច្នេះធ្វើឲ្យគាត់បាត់បង់នៅពិន្ទុដូច្នេះកម្មវិធីរបស់យើងក៏មានរង្វាន់លើកទឹកចិត្តជូនដល់ក្រុមទាំងពីរផងដែរដែលក្រុមទី1ទទួលបានចេលីភីគឺបងប្អូនដែលមកពីវិទ្យាល័យវត្តកោះទទួលបានទឹកប្រាក់150,000រៀលគួបផ្សំជាមួយនឹងលិខិតបញ្ជាក់ពីកម្មវិធី Bravo ឬក៏ Beyond TV ម្នាក់មួយសន្លឹកផងដែរសូមអរគុណបាទចំណែកបងប្អូនដែលទទួលបានចេលីភីបន្ទាប់គឺបងប្អូនដែលមកពីវិទ្យាល័យទួល7ទទួលបានទឹកប្រាក់100,000រៀលបាទហើយជាបន្ទាប់នេះចង់ជួបជាមួយនឹងមតិរបស់លោកគ្រូវណ្ណៈមុនចុះបាទតើលោកគ្រូមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះកម្មវិធីមិត្តពូកែទាំងវគ្គទី1វគ្គទី2ហើយលោកគ្រូចុះមកផ្ទាល់ទៀតបាទតើលោកគ្រូមានអារម្មណ៍យ៉ាងណាដែរបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ទូទាស់ប៉ុស្តិ៍បាយ័នដែលតែងកម្មវិធីច្រើនដងតែងតែឲ្យខ្ញុំបានចូលរួមជាមួយនឹងសិស្សទាំងអស់ក្នុងកម្មវិធី Bravo នេះបាទតាំងពីក្នុងស្ទូឌីយោនៃប៉ុស្តិ៍បាយ័នរហូតមកដល់ទីនេះគឺសាស្ត្រសម្ដែងនៅសមត្ថភាពទាំងការអានទាំងការសម្ដែងកីឡាទាំងអស់ប៉ុន្តែគេថាចំណុចគំនិតមួយគេថាឈ្នះមុខខ្លាញ់ចឹងហ៎លោកគ្រូបាទមកចាញ់មុខសេះចាញ់ថ្ងៃនេះចាញ់លោកគ្រូហើយប៉ុន្តែធ្វើម៉េចខ្ញុំនេះបើថាលើកបុនលើកក្រោយលើកក្រោយប្រហែលជាមានគ្រូមួយដូរមកថ្មីទៀតប្រហែលជាឈ្នះហើយលោកគ្រូបាទយើងសន្យាថានឹងឈ្នះលោកគ្រូបាទនឹងឈ្នះលោកគ្រូអត់បានលើខែណាមួយនោះនៅសប្ដាហ៍មួយនោះដែលថាបានជួបគ្នាបាទសូមអរគុណច្រើនបាទចាបាទអូខេសូមអរគុណចំពោះមតិយ៉ាងក្បោះក្បាយរបស់លោកគ្រូវណ្ណៈឥឡូវសូមជួបជាមួយនៅលោកគ្រូគន្ធាតើលោកគ្រូមានចំណាប់អារម្មណ៍យ៉ាងណាដែរលោកគ្រូបាទសុទ្ធរៀបសួរជាបឋមខ្ញុំសូមគោរពដល់ស្ថានីយ៍វិទ្យុទូរទស្សន៍បាយ័នចា៎ហើយក៏សូមថ្លែងអំណរគុណដល់លោកនាយកមន្ត្រីអប់រំយុវជននិងកីឡារាជធានីភ្នំពេញលោកវិទ្យាល័យលោកនាយកវិទ្យាល័យដែលបានអនុញ្ញាតឲ្យបងប្អូនទាំងពីរក្រុមទាំងពីរវិទ្យាល័យនេះបានចូលរួមនឹងកម្មវិធីមិត្តពូកែខ្ញុំយល់ថាកម្មវិធីមិត្តពូកែជាកម្មវិធីមួយដែលល្អបំផុតសម្រាប់ឲ្យបងប្អូនមានចំណេះដឹងកាន់តែប្រសើរជាពាក្យខ្លះដែលជាពាក្យមួយដែលមិនយើងមិនដែលធ្លាប់ជួបនោះយើងបានស្គាល់យើងបានដឹងហើយបានសហការជាក្រុមជាក្រុមតែពេលលេងកីឡានេះបាទខ្ញុំអត់មានអីទេខ្ញុំមានតែប៉ុណ្្នឹងបាទសូមអរគុណអរគុណលោកគ្រូ
ចាអរគុណប្រសាសន៍របស់លោកគ្រូទាំងពីររូបលោកគ្រូវណ្ណៈក៏ដូចជាលោកគ្រូស្រីរុនគន្ធាផងដែរហើយយើងទាំងអស់គ្នាក៏សូមអរគុណដល់លោកនាយកកែវតេងនៃវិទ្យាល័យទួលអំពើដែលអនុញ្ញាតឲ្យបងប្អូនក៏ដូចជាលោកគ្រូសឿនវណ្ណៈបានដឹកនាំនិងចូលរួមប្រគល់បច្ចេកញផ្នែកចំណេះដឹងតាំងពីវគ្គទី1រហូតដល់វគ្គទី2បាទហើយក៏សូមថ្លែងអរគុណដល់លោកនាយកឈុនសរមនៃវិទ្យាល័យវត្តកោះដែលបានអនុញ្ញាតឲ្យលោកគ្រូស្រីរុនគន្ធាដឹកនាំបងប្អូនឲ្យចូលរួមលេងដោយផ្ទាល់នៅក្នុងកម្មវិធីបទពូកែយើងទាំងអស់គ្នាក៏សូមអរគុណដល់មន្ត្រីអប់រំយុវជននិងកីឡារាជធានីភ្នំពេញដែលតែងតែអនុញ្ញាតឲ្យគ្រប់វិទ្យាល័យទាំងអស់បានចូលរួមប្រកួតប្រជែងផ្នែកចំណេះដឹងជារៀងរាល់សប្តាហ៍ហើយក៏សូមអរគុណដល់ Dreamland ផងដែរដែលអនុញ្ញាតឲ្យក្រុមការងារយើងចោះថតជារៀងរាល់សប្តាហ៍មិនត្រឹមតែផ្ដល់ទីតាំងទេគឺផ្ដល់នៅហ្គេមអេឡិចត្រូនិកជាច្រើនឲ្យកម្មវិធីរបស់យើងដែលជាពិសេសគឺបងប្អូនដែលចូលរួមប្រកួតនេះជិះលេងកំសាន្តដោយសេរីផងដែររាល់ព័ត៌មានទាំងអស់ទស្សនិកជនអាចខលមកបងសាវរីតាមរយៈលេខទូរស័ព្ទ081913913ទីតាំងស្ថិតនៅទល់មុខ Nagaver បាទហើយមួយវិញទៀតកុំភ្លេចចូលទៅ click like នៅលើគេហទំព័រ Facebook របស់យើងមានឈ្មោះថា Bravo Bayon TV ដើម្បីចូលទៅ download រាល់សកម្មភាពរបស់បងប្អូនជារៀងរាល់សប្តាហ៍រួមផ្សំជាមួយនឹងពាក្យដែលកម្មវិធីរបស់យើងបានបង្ហោះឡើងអរគុណច្រើនដូច្នេះទស្សនានៃកម្មវិធីមិត្តពូកែទទួលបាននៅផ្ទះទស្សនីយភាពប្លែកៗចំណេះវិជ្ជារួមផ្សំជាមួយនឹងការ download ពាក្យនៅក្នុងគេហទំព័រ Facebook ផងដែរបាទហើយជាចុងក្រោយនេះលោកខ្ញុំបាទចន្លងចា៎នាងខ្ញុំមនីរតន៍បាទបងប្អូនទាំងអស់គ្នារួមជាមួយនឹងលោកគ្រូទាំងពីររូបសូមគោរពលាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលរបស់9ដល់10